រុមឈ្មួញនៅតែបន្តចោកកាយដោយឈ្នាងគ្រឿងចាក់ផ្សេងៗក្នុងរដូវបិទលោនេសាទលៀសល្អិតតូចៗស្ទើរតែរលីងផុតពូជអស់ពីក្នុងដងទន្លេខណៈដែលមានមន្ត្រីជំនាញជលផលតែគ្មានឆន្ទៈក្នុងការទប់ស្កាត់និងបង្ក្រាបបទល្មើសនេសាទសោះឡើយសហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 64 00ខេត្តកំពង់ឆ្នាំងមេឈ្មោះដ៏ធំមួយរូបដែលគេស្គាល់ថាឈ្មោះរតនាជាមនុស្សមានលុយមានអំណាចបារមីដ៏មហិមាបបិទបបាំងភ្នែកមន្ត្រីជំនាញជលផលនិងថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់ជាពិសេសនៅក្នុងទឹកដីខេត្តកំពង់ឆ្នាំងក្នុងតំបន់ឆ្នុកទ្រូឃុំសេះស្លាប់ស្រុកបរិបូរខេត្តកំពង់ឆ្នាំងយោងតាមប្រភពរាយការណ៍ពីពលរដ្ឋបានដឹងថាមេឈ្មោះរូបនេះមានឈ្មោះរតនាដែលកំពុងដឹកជញ្ជូននិងនាំលៀសដល់ល្អិតដែលខុសនឹងច្បាប់ស្តីពីជលផលពលគឺលោករតនានេះជាឈ្មោះស្លាយយូរឆ្នាំតែងតែដឹកជញ្ជូនលៀសក៏ដូចជាជលផលនេសាទផ្សេងៗនាំពីឆ្នុកទ្រូខេត្តកំពង់ឆ្នាំងឆ្ពោះទៅប្រទេសវៀតណាមប្រជាពលរដ្ឋដែលរស់នៅទីនោះបានលើកឡើងថាមេឈ្មោះរតនាប្រហែលជាបានដាក់ថ្នាំសណ្ដំសូត្រមន្តគាថាបំបាំងភ្នែកមន្ត្រីជំនាញអ្នកដឹកនាំក្នុងខេត្តកំពង់ឆ្នាំងអស់ហើយមកទៅបានជាមិនមានវិធានការក្នុងការបង្ក្រាបទប់ស្កាត់បណ្ដេញបណ្ដោយឲ្យក្រុមឈ្មោះនៅតែបន្តដឹកជញ្ជូនជារៀងរាល់ថ្ងៃជាពិសេសនៅក្នុងរដូវបិទលោនេសាទនេះតែម្ដងជាក់ស្ដែងអង្គភាពសាព័ត៌មានយើងបានចុះផ្ដិតយករូបភាពផ្ទាល់ក្នុងនោះក៏ឃើញថាមានក្រុមឈ្មួញដឹកជញ្ជូនលៀសច្រកជាការុងការុងនិងមានរថយន្តធំៗនៅចាំដឹកយ៉ាងកកឹកកក្រេងហើយក៏បានរាយការណ៍ជូនលោកងឹតហ៊ុនដែលជាប្រធានជលផលខេត្តកំពង់ឆ្នាំងប៉ុន្តែលោកបានត្រឹមចូលមើលពុំមានការឆ្លើយតបនៅឡើយទេគួរជម្រាបថាទង្វើនេះជាផលប៉ះពាល់អាក្រក់បំផុតដល់មច្ឆជាតិធនធានធម្មជាតិលៀសតូចៗក្នុងតំបន់ឆ្នុកទ្រូខេត្តកំពង់ឆ្នាំងតាមរយៈរូបភាពដែលអង្គភាពសាព័ត៌មានយើងទទួលបាននិងប្រជាពលរដ្ឋដែលស្រឡាញ់ធនធានធម្មជាតិមច្ឆាជាតិជីវៈចម្រុះគ្រប់ប្រភេទសូមគោរពស្នើដល់លោកអភិបាលខេត្តកំពង់ឆ្នាំងនិងថ្នាក់ដឹកនាំមន្ត្រីជំនាញក្នុងខេត្តមេត្តាដាក់កម្លាំងចុះអធិការកិច្ចពិនិត្យមើលផងទៀនដើម្បីរក្សាបាននូវធនធានធម្មជាតិមច្ឆាជាតិនៅក្នុងរដូវបិទគប់លោនេសាទនេះបើពុំដូច្នោះទេមុខជារលីហិនហោចអស់ហើយជុំវិញករណីខាងលើនេះដែរអង្គភាពយើងនឹងរងចាំទទួលរាល់ការបកស្រាយពីសម័យពាក់ព័ន្ធរីករាល់ម៉ោងធ្វើការទោះជាយ៉ាងណាអង្គភាពយើងមិនធ្វើការវិនិច្ឆ័យឬចោទប្រកាន់ដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសអង្គភាពឬបុគ្គលណាម្នាក់ធ្វើឲ្យមានការរើសអើងនោះឡើយដោយផ្សាយយោងទៅតាមប្រភពដែលទទួលបានតែប៉ុណ្ណោះហើយអង្គភាពយើងខ្ញុំសូមរក្សាសិទ្ធិក្នុងការកែប្រែតាមរបៀបរបបវិជ្ជាជីវៈជាអ្នកសារព័ត៌មានសូមអរគុណម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក